ព្រះរាជានុសវនកម្មវិចាររបស់គណៈសង្ឃគណៈមហានិកាយនិងគណៈសង្ឃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាក្រោយពីបានដាក់ចុះព្រះរាជសង្ឃប្រកាសរបស់គណៈសង្ឃគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានិងគណៈសង្ឃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី5ខែកញ្ញាឆ្នាំ2013មកនោះគណៈសង្ឃទាំងពីរគណៈសូមសម្ដែងនូវការកោតសរសើរយ៉ាងក្រៃលែងចំពោះវត្តអារាមនិងព្រះសង្ឃព្រះពុទ្ធសាសនាជាតិខ្មែរដែលមានស្មារតីយកព្រះទ័យទុកដាក់ខ្ពស់គោរពប្រតិបត្តិអនុវត្តបានយ៉ាងខ្ជាប់ខ្ជួននៅទូទាំងព្រះរាជាណាចក្រកម្ពុជាប៉ុន្តែទន្ទឹមនឹងនេះក៏ពិនិត្យឃើញថានៅមានទីវត្តអារាមមួយចំនួនបានប្រើប្រាស់ទីស្ថានជួបប្រជុំក្រៅពីផ្លូវព្រះពុទ្ធសាសនានិងផ្លូវរដ្ឋហើយក៏នៅមានព្រះសង្ឃមួយចំនួនបានប្រព្រឹត្តល្មើសដោយចូលរួមគាំទ្របាតកម្មអហិង្សាកាលពីពេលថ្មីៗកន្លងទៅនេះតបតាមខ្លឹមសារខាងលើនេះគណៈសង្ឃគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានិងគណៈសង្ឃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាសូមមានព្រះរាជានុសវនកម្មវិចារសេចក្តីណែនាំបន្ថែមដល់បុព្វជិតទាំងឡាយថាក្នុងន័យលើកដំកើងនិងរក្សានៅសេចក្តីថ្លៃថ្នូររបស់ព្រះសង្ឃព្រះពុទ្ធសាសនាជាតិខ្មែរដែលជាឧត្តមភេទជាពុជនីយបុគ្គលជាទីគោរពសក្ការៈត្រូវបានរក្សាការពារនិងលើកកម្ពស់ព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋឲ្យនៅស្ថិតស្ថេរគង់វង្សជាស្រែបុណ្យដ៏ល្អបរិសុទ្ធរបស់ពុទ្ធបរិស័ទនោះសូមបុព្វជិតទាំងឡាយមានស្មារតីលើកកម្ពស់ការគោរពប្រតិបត្តិឲ្យបានខ្ជាប់ខ្ជួនបន្ថែមទៀតនៅព្រះរាជសង្ឃប្រកាសចុះថ្ងៃទី5ខែកញ្ញាឆ្នាំ2013និងច្បាប់រដ្ឋដូចមានចែងច្បាស់ក្នុងច្បាប់ស្ដីអំពីគណៈបកនយោបាយតាមព្រឹត្តិក្រមលេខចសរកម1977/07ចុះថ្ងៃទី18ខែវិច្ឆិកាឆ្នាំ1998ត្រង់មាត្រា15កថាខណ្ឌទី2ចែងថាបុព្វជិតអាចចូលជាសមាជិកនៃគណៈបកនយោបាយនានាបានតែមិនត្រូវធ្វើសកម្មភាពគាំទ្រឬប្រឆាំងគណៈបកនយោបាយណាមួយឡើយគណៈបកនយោបាយមិនត្រូវរៀបចំរចនាសម្ព័ន្ធចាត់តាំងក្នុងស្ថាប័នសាសនាទេដូចនេះបុព្វជិតទាំងឡាយណាដែលបានប្រព្រឹត្តផ្ទុយពីព្រះរាជសង្ឃប្រកាសនិងច្បាប់រដ្ឋបុព្វជិតទាំងឡាយនោះត្រូវទទួលទោសានុទោសតាមច្បាប់ព្រះពុទ្ធសាសនានិងច្បាប់រដ្ឋជាធរមានទទួលបានព្រះរាជានុសវនកម្មវិចារខាងលើនេះព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះមេគុណព្រះអនុគុណព្រះចៅអធិការគ្រប់វត្តទូទាំងព្រះរាជាណាចក្រកម្ពុជាត្រូវសហការជាមួយអាជ្ញាធរដែនដីធម្មការនិងសាសនាលើកកម្ពស់ស្មារតីអនុវត្តឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ចាប់ពីថ្ងៃឡាយព្រះហោលេខានេះតទៅធ្វើនៅរាជធានីភ្នំពេញថ្ងៃទី12ខែកញ្ញាឆ្នាំ2013